ู้สู้นะโกนជីវិតកូនលំបាកយូរហើយកូនលំបាកបន្តទៀតក៏គ្មានបញ្ហាអីដែរណាកូនព្រោះភាពលំបាកធ្វើឲ្យកូនចេះតស៊ូការតស៊ូធ្វើឲ្យកូនរឹងមាំភាពរឹងមាំគឺជាទីពឹងរបស់ខ្លួនឯងណាកូនកូនត្រូវចាំថាលំបាកពេលនេះគឺដើម្បីស្រណុកពេលក្រោយតស៊ូពេលនេះគឺដើម្បីយកជ័យជំនះពេលក្រោយឲ្យតែកូនមានចិត្តអំណត់អត់ធ្មន់តស៊ូព្យាយាមគ្មានឧបសគ្គណាចូលមកជ្រៀតជ្រែកជីវិតកូនបានឡើយការតស៊ូប្រកបដោយឧត្តមគតិគឺជាអាវុធដ៏មុតស្រួចដែលពុះជ្រែកបំបែកថ្មតានគឺឧបសគ្គឲ្យបែកបាក់បានដូច្នេះកូនត្រូវតស៊ូទៅទៀតណាកូនពន្លឺរស្មីនៃជីវិតកំពុងតែរងចាំបំភ្លឺជីវិតកូនហើយកូនត្រូវតែប្រឹងគឺប្រឹងដើម្បីឈ្ពោះទៅចាប់យកពន្លឺជីវិតនោះឲ្យបានកូនណៃពុកម៉ែសុំទោសដែលពុកម៉ែគ្មានលទ្ធភាពគ្រប់គ្រាន់ជួយឲ្យជីវិតកូនកុំឲ្យលំបាកពុកម៉ែមានតែពាក្យណែនាំប្រាប់កូនឲ្យចេះតស៊ូក្នុងការសិក្សារៀនសូត្រឬតស៊ូក្នុងការធ្វើការងារគ្រប់យ៉ាងដើម្បីជីវិតកូនបានល្អប្រសើរតែប៉ុណ្ណោះទោះជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយក៏កូនត្រូវតែខំប្រឹងខំមត់សង្កត់ចិត្តយកឈ្នះសក្តិលំបាកឲ្យបានណាកូនកូនត្រូវសម្លឹងឲ្យវែងឆ្ងាយដើរឆ្ពោះទៅកាន់គោលដៅដែលកូនចង់ទៅហើយដំណើរមួយជំហានមួយជំហានរបស់កូនត្រូវតែប្រកបទៅដោយគុណិតដែលគិតច្បាស់លាស់ព្រោះជីវិតនេះវែងឆ្ងាយណាស់កូនបើកូនគិតសាសាដំណើរជីវិតរបស់កូននឹងជួបឧបសគ្គមិនខានតែទោះយ៉ាងណាពុកម៉ែនៅតែមានពាក្យថាស៊ូស៊ូណាស់កូន